សួស្តីមកកាន់ Channel One Amai Tech សួស្តីអ្នកទាំងអស់គ្នាចឹងនៅក្នុងវីដេអូមួយនេះយើងរៀនពីកម្មវិធី Word ដដែលប៉ុន្តែយើងតពីវីដេអូមុនទាក់ទងទៅនឹងការដាក់ page number នៅក្នុងកម្មវិធី Word ចឹងវីដេអូមុនយើងរៀនទាក់ទងទៅនឹងការដាក់ជាប្រភេទលេខអង់គ្លេសចឹងនៅក្នុងវីដេអូមួយនេះយើងរៀនពីរបៀបដាក់ជាប្រភេទលេខខ្មែរម្ដងចឹងរបៀបដាក់គឺអត់ខុសគ្នាទេគឺយើងត្រូវមានបើយើងធ្វើជា page សភៅយើងត្រូវដំបូងយើងជាអារម្មណ៍កថាបន្តយើងមានមេត្តាចឹងបើយើងបន្តគ្នាដែលយើងត្រូវអត់ត្រូវការលេខទំព័រនេះគឺយើងអាចសរសេរភ្ជាប់វាមករហូតចឹងមកប៉ុន្តែដល់ក្នុងស្លឹកទី4គឺដូចមុនដូចគ្នាគឺយើងត្រូវចូលក្នុង layout យកពាក្យថា press ចឹងបន្តមកយកពាក្យថា next page ប៉ុណ្ណឹងមកជាម្ដងទៀតមកចឹងយើងបានស្លឹកទី4ចឹងនៅក្នុងស្លឹកទី4គឺជាស្លឹកមួយដែលយើងបំបែកវាចេញពីស្លឹកទី1ទី2ទី3ចឹងរបៀបដាក់គឺអត់ខុសគ្នាទេយើងចូលក្នុង insert យកpage number បន្តមកទៀតយកទីតាំងណាមួយដែលអ្នកទាំងអស់គ្នាចង់ដាក់ពេលដល់ចំណុចមួយនេះគឺយើងត្រូវដោះកន្លែង link to previous ហ្នឹងបន្តមកទៀតយើងត្រូវការលុបលេខទី1ទី2ទី3ចេញលុបប៉ុណ្ណឹងមកអញ្ចឹងលេខទី4គឺយើងនៅដដែលពេលដល់ចំណុចមួយនេះគឺយើងចូលទៅក្នុង page number បន្តមកយកពាក្យថា format page number យក start at រួចចុច OK អញ្ចឹងលេខទំព័រលេខ4គឺយើងវាដូរទៅជាលេខ1អញ្ចឹងក្នុងកន្លែងលេខ1នេះយើងអាចបដូរវាទៅជាប្រភេទខ្មែរអញ្ចឹងនៅក្នុងនេះខ្ញុំបញ្ជាក់លេខខ្មែរយើងអត់អាចយកជាប្រភេទUnicode បានទេគឺយើងត្រូវប្រើប្រភេទខ្មែរលីមូនបានវាអាចបង្ហាញជាលេខខ្មែរអញ្ចឹងអ្នកទាំងអស់គ្នាត្រូវ install font Limon បើអត់ចេះ install font ទេខ្ញុំអាចធ្វើវីដេអូមួយទៀតទាក់ទងនឹងការ install font នៅក្នុង Windows 10 Windows 11អីវា install ខុសគ្នាអញ្ចឹងយើងដូរវាមកជាប្រភេទលេខខ្មែរមួយណាយើងត្រូវការមកអញ្ចឹងប៉ុណ្ណឹងមកអញ្ចឹងវាជាដូរទៅជាប្រភេទលេខខ្មែរអញ្ចឹងពេលអ្នកទាំងអស់គ្នាចង់បានទំព័រទី2ទី3អ្នកទាំងអស់គ្នាអាចចុចមកវាជាប់លេខខ្មែរនៅលើនឹងស្រេចអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងខ្ញុំធ្វើវីដេអូមួយទាក់ទងទៅនឹងការ install font នៅក្នុងWindows ប៉ុណ្ណឹងសូមអរគុណជួយចុច subscribe channel ម្នាក់មួយហើយនឹង join link Telegram TikTok នៅខាងក្រោមវីដេអូសូមអរគុណ